ហ្នឹងចេញម្ដងពីរទូទៀតមែន? ចាហ្នឹងហើយនេះយើងចេញម្ដងពីរទូបងឲ្យទូលើកនេះដែររាល់ដល់គឺខ្នាតតូចៗត្រឡប់តែលើកនេះខ្នាតទូធំធំបងដូចជាម៉ូតទូនេះផងដែរក្រុងទូពណ៌សឆ្នូតបបកាឈូកស្រាលម៉ូតនេះខ្នាតវា2ម៉ែត្រគុណនឹង2ម៉ែត្របងគឺថារាល់ដល់មានតែភ្ញៀវគាត់កំងខ្នាតតូចៗបង1ម៉ែត្រ34ជ្រុង1ម៉ែត្រ2 4ជ្រុង1ម៉ែត្រកន្លះ4ជ្រុងតែលើកនេះភ្ញៀវគាត់នៅខាងព្រៃកលៀងបងគាត់កំងម៉ូតនេះផងដែរខ្នាតទូ2ម៉ែត្រគុណនឹង2ម៉ែត្រគឺថាធំខ្លាំងមែនតើហើយបងអាចមើលបញ្ជុំទូសិនទៅបងណាមើលបញ្ជុំទូយើងសិនអឺម៉ូតនេះគឺថាយើងលក់ដាច់ខ្លាំងបងបងគឺថាម៉ូតដែលយើង best seller ប្រចាំហាងបងឲ្យពណ៌ឆ្នូតឈូកស្រាលនេះផងដែរក៏ជាម៉ូតដែល best seller ប្រចាំហាងដូចគ្នាអញ្ចឹងបន្ទាប់ពីយើងមើលម៉ូតទូហ្នឹងហើយចង់បងងាកមកមើលម៉ូតទូខាងនេះដល់បងម៉ូតទូនេះអឺរៀងថ្លៃជាងបងប៉ុន្តែគឺថាស្អាតដូចគ្នាបងហើយគឺថាម៉ូតនេះភ្ញៀវក៏កំងថ្លៃខ្លាំងមែនតើក្រុងទូខ្មៅសុតហ្មងបងហើយគាត់ឡាយជាមួយនឹងការឈូកស្រាលដូចគ្នាបងតែការឈូកនេះវារៀងដិតជាងខាងនេះបន្តិចចឹងទៅហើយផ្លាក logo 3ជ្រុងតែម្ដងបងសម្រាប់ដបូយើងយើងប្រើលក្ខណៈជាប្រភេទដបូមូលកោពីមុខបន្តិចចឹងទៅហើយសម្រាប់ទូនេះខ្នាតវាមុខ2ម៉ែត្រគុណនឹង1ម៉ែត្រ8ហើយទូនេះផងដែរដឹកជូនភ្ញៀវទៅខាងកំពង់ធំបងភ្ញៀវគាត់កំងនៅខាងដល់កំពង់ធំប៉ុន្តែទូនេះស្អាតខ្លាំងមែនតើបងឥឡូវបងយើងមើលមកជុំទូដែរទៅសម្រាប់ម៉ូតទូនេះគឺថាឆ្នូតដូចគ្នាទៅបងគាត់ថាភ្ញៀវគាត់កំងលើនេះគាត់យកខាងមុខនេះគាត់យកឆ្នូតពេញហ្នឹងបងហើយសម្រាប់ផ្លាក logo គឺយើងមាន3ជ្រុងហើយយើងថែមជូនជាមួយនឹងជើងផ្លាកបញ្ឆោតបែបនេះជូនគាត់មួយដែរបងនេះស្អាតខ្លាំងមែនតើហើយផ្លាកយើងគឺថាផ្លាកសងខាងទៅពីរទូហ្នឹងគឺយើងថែមជើងផ្លាកបញ្ឆោតដូចគ្នាបងអញ្ចឹងបងចូលមើលខាងក្នុងទូបងនេះចូលមើលខាងក្នុងទូពណ៌ខ្មៅនេះមុនណាបងចាខាងក្នុងទូនេះបងអាចមើលមកបងនេះខាងក្នុងទូគឺយើងមានតង្ហាលទូភ្លើងហើយព្រីដោតភ្លើងកុំតាក់បិទបើកហើយស៊ីងឡាបូលីកែវលីចាននេះទៅឲ្យសម្រាប់បានយើងបងមកចូលមកក្នុងបងខ្ញុំបងសម្រាប់ខាងក្នុងទូគឺយើងក្រាបបានស្អាតបែបហ្នឹងបងណាគឺថាស្រស់ស្អាតខ្លាំងមែនតើបងហើយយើងមាននៅខាងក្រៅនេះខាងបញ្ចុះដែរសម្រាប់បងដាក់អវ៉ៃបានខាងលើហ្នឹងកុំឲ្យវាឆ្អៀតហើយហាប់ដាក់លុយចឹងទៅហើយចឹងសម្រាប់បងដែលគាត់ឆ្លាញ់ម៉ូតទូហ្នឹងក៏អាចកំងបានបងណាគឺថាស្អាតខ្លាំងដូចគ្នាបងបងមើលខាងក្នុងទូម៉ូតនេះម្ដងបងសម្រាប់ខាងក្នុងទូម៉ូតនេះគឺដូចគ្នាទេបងគាត់ថាពណ៌នេះផងដែរគឺគាត់យកសសតយកមានឡាយចឹងណាបងហើយប៉ុន្តែម៉ូតនេះភ្ញៀវគាត់កំងខាងក្រោមទូគឺយើងមានដូចជាទ្វារទ្វារបិទបើកដាក់អវ៉ៃបានម៉ូតនេះគាត់មានគាត់ប្រើទ្វារបងនេះប្រើទ្វារនិយាយធំស្រឡះខ្លាំងមែនតើចឹងសម្រាប់បងបងដែលគាត់ចង់បានឈរ3នាក់4នាក់គឺថាស្រឡះមកស្អាតបងចង់ដាក់ផ្អ៊ីដេកក្នុងនឹងក៏បានដែរហើយយើងមានស៊ីងឡាបូមួយដែរបងនេះហើយកង្ហាលអំពូលភ្លើងហើយកុំតាក់បិទបើកព្រីដោតភ្លើងហើយនឹងឌីសុងទ័រអញ្ចឹងសម្រាប់បងបងដែលគាត់ស្រឡាញ់ម៉ូតទូនឹងអាចកំងបានដូចគ្នាបងបងបងស្រឡាញ់ទំហំប៉ុណ្ណឹងក៏បានតូចជាងនឹងក៏បានពណ៌ទូចង់បានពណ៌នឹងក៏បានពណ៌ផ្សេងក៏បានអញ្ចឹងអរគុណច្រើនបងបង។